កម្ពុជានៅឈូងសមុទ្រថៃអាចឡើងកម្ដៅជាថ្មីគណៈការិយាល័យប្រជាពលរដ្ឋថៃឡាំប៉ាមិនទទួលស្គាល់អនុសារណៈនៃការយោគយល់គ្នាកាសែតថៃបង្កប់ពោះបានចុះផ្សាយថាការិយាល័យប្រជាពលរដ្ឋថៃត្រូវបានគេស្នើសុំឲ្យដាក់ញត្តិទៅតុលាការធម្មនុញ្ញថៃដើម្បីសម្រេចថាតើអនុសារណៈនៃការយោគយល់គ្នារវាងកម្ពុជាថៃដែលបានចុះហត្ថលេខាកាលពីឆ្នាំ2001ស្ដីពីការអភិវឌ្ឍរួមគ្នានៅឈូងសមុទ្រថៃគឺជាការបំពានរដ្ឋធម្មនុញ្ញរបស់ថៃឬក៏យ៉ាងណាទន្ទឹមនឹងដែនសមុទ្រកម្ពុជានៅឈូងសមុទ្រថៃនៅតែបន្តជាថ្មក្ដៅបើទោះបីជាភាគីទាំងពីរជជែកនិងពិភាក្សាជាច្រើនលើកច្រើនសាក៏ដោយប្រការនេះសូមបញ្ជាក់ឲ្យឃើញថាភាគីថៃតែងតែឆ្កឹះដំបៅចាស់ឡើងបើទោះបីជាភាគីកម្ពុជាព្យាយាមព្យាបាលរាប់សិបលើកក៏ដោយអនុប្រធានគណៈបកផាឡាំងប្រជារដ្ឋលោកប៉ៃបូននីតិតាវ៉ាន់បានស្នើសុំទៅកាន់ការិយាល័យប្រជាពលរដ្ឋថៃកាលពីថ្ងៃពុធទី10ខែមេសាថា MOU ឆ្នាំ2001មិនត្រូវបានអនុម័តដោយសភាថៃមុនពេលដែលតំបន់នេះត្រូវបានចុះហត្ថលេខាតាមផ្លូវច្បាប់ចាប់តាំងពីការចាប់ផ្ដើមមកម្ល៉េះលោកបានដាក់ឈ្មោះនាយកដ្ឋានសន្ធិសញ្ញានិងកិច្ចការច្បាប់និងក្រសួងការបរទេសជាភិក្ខុទី1និងទី2ដែលត្រូវទទួលស្គាល់ចំពោះអ្វីដែលលោកជឿថា MOU នេះគឺជាការរំលោភរដ្ឋធម្មនុញ្ញថៃលើពីនេះលោកប៉ៃបូនបាននិយាយថាទោះបីជាធ្លាប់បានទទួលស្គាល់ MOU មិនបានទទួលការយល់ព្រមពីសភាក៏ដោយក៏ភាគីកម្ពុជាថៃនៅតែបន្តប្រើប្រាស់ MOU ជាឯកសារយោងទៅលើអ្វីដែលបានព្រមព្រៀងដោយប្រទេសទាំងពីរតាក់ទងទៅនឹងដែនទឹកកម្ពុជាទំហំ 26,000 គីឡូម៉ែត្រការ៉េនៅឈូងសមុទ្រថៃលោកក៏បានគូបញ្ជាក់ថា MOU ឆ្នាំ2001ត្រូវបានគេសម្ដៅទៅលើពេលណាដែលប្រទេសទាំងពីរព្យាយាមឈានដល់កិច្ចព្រមព្រៀងបន្ថែមទៀតស្ដីពីលទ្ធភាពនៃការចែករំលែកធនធានធម្មជាតិដែលមាននៅក្នុងដែនទឹកមួយនេះដែលត្រូវបានគេប៉ាន់ស្មានថាមានតម្លៃជាង500,000 លានដុល្លារឬជាង20,000ពាន់លានបាតតើអាចទៅរួចទេអនុប្រធានគណៈបកផាឡាំងប្រជារដ្ឋចង់បញ្ឈប់ការប្រើប្រាស់ MOU ឆ្នាំ2001ហើយចង់បោះបង្គោលព្រំដែនទឹកខណ្ឌចែកទឹកដីគ្នាខណៈនោះជាដែនទឹកកម្ពុជាសោះដោយលោកបានចោទកម្ពុជាថាតែងតែលើកយក MOU ឆ្នាំ2001ដើម្បីគ្រប់គ្រងជំហររបស់ខ្លួនខណៈដែលថៃបានទទួលស្គាល់ជាផ្លូវការនៅដែនទឹកទាំងនេះថាជាតំបន់នៃការទាមទារត្រួតស៊ីគ្នារបស់ប្រទេសទាំងពីរមិនចាប់ត្រឹមរដ្ឋធម្មនុញ្ញថៃទេលើពីនេះលោកប៉ៃបូនក៏បានជំរុញរដ្ឋាភិបាលថៃងាកទៅសាលាក្តីអន្តរជាតិសម្រាប់ច្បាប់សមុទ្រនៅទីក្រុង Hamburg ប្រទេសអាល្លឺម៉ង់ប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនទទួលយក MOU ឆ្នាំ2001បំពានរដ្ឋធម្មនុញ្ញថៃគូបញ្ជាក់ថានេះមិនមែនជាលើកទី1ទេដែលថៃឡាំប៉ាមិនទទួលស្គាល់ដែនទឹកកម្ពុជានៅឈូងសមុទ្រថៃជារបស់កម្ពុជាបើទោះបីជាមេដឹកនាំប្រទេសក្បែរខាងទាំងពីរបានលើកយកមកពិភាក្សាជាច្រើនលើកជាច្រើនសាក៏ដោយតើកម្ពុជាអាចទទួលយកបានទេខណៈដែលភាគីថៃតែងតែបំពានកម្ពុជាម្ដងហើយម្ដងទៀតតើកម្ពុជាត្រូវមានវិធានការបែបណាបើថៃនៅតែបន្តសកម្មភាពគុកខ្លួនបែបនេះ